ថ្ងៃនេះខ្ញុំនាំបងប្អូនមកមើលបន្ទប់ខ្ញុំ បន្ទប់ខ្ញុំមានអីខ្លះ អូយពីមុនហ្នឹងគឺចូលចិត្តអី cute cute មែនតែនមើលផ្កាពេញបន្ទប់ទឹកហ្មងផ្កាហ្នឹងប្តីខ្ញុំជូនខ្ញុំថ្ងៃ Valentine Day។ ថ្ងៃនេះមានអូនកូកាទៅដែរទៅផ្ទះម៉ាក់យាយលេងឲ្យប៉ាប៉ាបើកឡានមកចោះពីអ្នកម៉ែកូនគេងក្រោយហើយមកអូនកូកាកាន់បិជើងបារាមុំបារាហើយគេងហ្មងដកចេញអត់បានទេណាជីប្រហែល1ម៉ោងគឺដល់ផ្ទះម៉ាក់ខ្ញុំហើយពីផ្ទះខ្ញុំជិះទៅផ្ទះម៉ាក់ខ្ញុំប្រហែលជា10គីឡូជាងណាអូនកូកាគាត់មកដល់ភ្លាមបើកភ្នែកល្មមហ្មងដូចដឹងហ៎ដឹងដល់ផ្ទះម៉ាក់យាយគេណាមកដល់ឮក្មេងៗលេងគឺគេមើលស្លង់រហូតហ្មងខ្ញុំអត់សូវមកលេងផ្ទះហេដោយសារផ្ទះម៉ាក់ខ្ញុំឆ្ងាយហ៎ពេលណាខ្ញុំចង់យកអូនកូកាមកលេងជាមួយនឹងប៉ាម៉ាក់គឺខ្ញុំមកហាងកន្លែងគាត់លក់ដូរមកហើយមកដល់ភ្លាមគឺចូលភ្លក់មុខម្ហូបរបស់ម៉ាក់ធ្វើម៉ាក់ខ្ញុំធ្វើម្ហូបឆ្ងាញ់ណាស់ណាភ្លុកចូលមាត់បាត់ឆ្ងាញ់អេមហ្មងណាថ្ងៃនេះប្តីខ្ញុំគាត់កំងទាខ្វៃជាមួយនឹងកងានខ្វៃនៅ Little Duckling ណាបងប្អូននិយាយមែននៅដល់ណាក៏គាត់ដឹកដល់ដែរគាត់ថានៅវិញស្រេងហ្នឹងរៀងឆ្ងាយស្មានតែគាត់ដឹកក៏ដល់គាត់ដឹកដល់ដែរដោយសារខ្ញុំមកលេងខ្ញុំមកចង់ឲ្យម៉ាក់ខ្ញុំធ្វើម្ហូបហត់ទេចឹងក៏ខ្ញុំកំងទាខ្វៃជាមួយនឹងកងានខ្វៃមកហូបហ្មងឆ្ងាញ់ហើយលឿនទៀតនេះជាកងានខ្វៃបងប្អូនអូឡងតំណងនេះមួយសេតរបស់គេមកបងប្អូនឥឡូវខ្ញុំនាំបងប្អូនឡើងមើលបន្ទប់របស់ខ្ញុំនេះបងប្អូននេះជាបន្ទប់របស់ខ្ញុំណាវាញ៉ៃញ៉ៃតិចទេណាបងប្អូនដោយសារខ្ញុំខានមកបន្ទប់ខ្ញុំយូរហើយមកខ្ញុំរៀបរាប់ប្រាប់បងប្អូនណានិយាយទៅបន្ទប់ខ្ញុំណាខ្ញុំចង់ទិញអីគឺខ្ញុំសំលុយទិញខ្លួនឯងមកដូចវិញណនឹងអញ្ចឹងគឺខ្ញុំទិញខ្លួនឯងជាមួយនឹងបិទអញ្ចឹងបិទអីនេះការអីគឺខ្ញុំទិញហើយខ្ញុំតែងខ្លួនឯងមកនេះការនេះដាក់បន្ទប់គឺស្អាតខ្លាំងមែនតែនហើយពួកបិទអញ្ចឹងហ្នឹងគឺជ្រុះអស់លីងហើយសំបីតែកម្រាបពុកហ្នឹងក៏ខ្ញុំទិញខ្លួនឯងដែរនេះចាំមើលអានេះពីមុនខ្ញុំដាក់អីគេខ្ញុំភ្លេចបាត់ហើយដាក់វិនតាដាក់អីហ្នឹងណាហើយផ្កានេះបងប្អូនជាមួយខ្ញុំប្រាប់ថ្ងៃ Valentine Day ហ្នឹងណាដល់តែខ្ញុំធ្វើខឹងមិនក៏ជូនផ្កាខ្ញុំអត់ទេគឺអត់មានកដោអត់មានអីហ្មងចំណែកស្ករគ្រាប់ហ្នឹងពេលខ្ញុំទៅលេងជប៉ុនខ្ញុំទិញហើយខ្ញុំអត់ហ៊ានចោលខ្ញុំទុកជាអនុស្សាវរីយ៍នេះអាការហ្នឹងគឺខួបកំណើតខ្ញុំប៉ាប៉ាគាត់ជូនខ្ញុំអឺនេះកាហ្នឹងជាកដោរបស់ប៉ានៅថ្មីទេប៉ុន្តែអស់ថ្មហើយសភៅហ្នឹងមិនដឹងទិញទៅអីទេបើអត់សរសេរអីផងហ្នឹងដោយសារឃើញខ្ជូតពេកក៏ចេះទិញទុកទៅហើយកាបូបនេះឡើងស្រែហ្មងខ្ញុំទិញខ្លួនឯងកាបូបហ្នឹងណានិយាយទៅពីមុនខ្ញុំចូលចិត្តអីខ្ជូតខ្ជូតហ្មងដូចជា color Scott អីហ្នឹងគឺមានហើយមានសបកខ្យងមានសបកអីនេះខ្ញុំទិញដឹងធ្វើអីទេផ្កានេះក៏របស់ប៉ាដែរជូនខ្ញុំពេលខួបកំណើតដែរហើយអនេះជាដីឥដ្ឋដែលខ្ញុំលុញខ្លួនឯងខ្ញុំបិទក្នុងបន្ទប់ទឹកតែប៉ុណ្្នឹងឯងបងប្អូនហើយនៅក្រុមហ្នឹងជាកន្លែងដែលខ្ញុំថតវីដេអូពីមុនណោះទៅផ្ទះម៉ាក់ខ្ញុំមកសិតតែរូបខ្ញុំហ្មងឥឡូវយើងមកហូបទាខ្វៃម្ដងបងប្អូនគ្រាន់តែមើលក៏ដឹងថាតំណងដែរសម្រាប់ឈុតទាខ្វៃពេលកាំងហ្នឹងគឺមានសម្បកនំមកយើងរុំជាមួយនឹងនំប៉ាវទៀតហើយខាងគាត់ដែរកំពុងតែមាន promotion ពីរឈុតហ្នឹងណា83នៅសល់តែ77ទេនិយាយទៅទាហ្នឹងស៊ីជាមួយនឹងនំហ្នឹងហ្មងពេលយើងជ្រលក់ទឹកជ្រលក់ហើយដាក់ចូលមាត់ហ៎បងប្អូនអើយនិយាយទៅឡងឈ្ងុយឈ្ងុយដូចគ្រាន់ទឹកដោះគោអញ្ចឹងបងប្អូនមើលសាច់ទាគេផងសាច់ឡើងណែនហើយមានខ្លាញ់តិចតិចញ៉ាំចូលឡើងឈ្ងុយឆ្ងាញ់ហ្មងឥឡូវដល់ឆ្អឹងទាម្ដងសម្រាប់ឆ្អឹងហ្នឹងគឺបងប្អូនអាចយកខបានគឺគេកាប់ឲ្យយើងរួចហើយបងប្អូនមកមាត់ប្តីខ្ញុំញ៉ាំឡើងតំណងឃើញអត់អូញ៉ាំហើយដាក់ជាមួយនឹងកូកាមួយម៉ាត់មកបងប្អូនអើយអស់ទាស់មិនត្រឹមតែពីរអ្នកខ្ញុំឯងបងប្អូនគ្រួសារខ្ញុំទាំងប៉ាទាំងម៉ាក់ខ្ញុំប្អូនខ្ញុំអីគឺចូលចិត្តខ្លាំងមែនតានហ្មងចង់ចិត្តខ្ញុំឲ្យបងប្អូនអាចទិញជូនប៉ាម៉ាក់ពិសាបានណាដឹងតែគាត់ចូលចិត្តហ្មងទីអត់ធំក្លិនណាស់ហើយឡើងឈ្ងុយហើយមើលអូនកូកាអង្គុយអត់បានញ៉ាំញ៉ាំហើយអស់ហើយយើងត្រូវចូលលាងចានដែររាល់ដងបងប្អូនប្រុសខ្ញុំអ្នកលាងឯងប៉ុន្តែយូរយូរមកផ្ទះម្ដងខ្ញុំលាងចោះឲ្យវាហប់រាល់ថ្ងៃវាលាងរហូតហើយតែប៉ុណ្្នឹងអស់ហើយបងប្អូន bye bye បងប្អូន។